នឹងចឹងដូច្នេះនៅក្នុងសេចក្តីនេះគុណចាស់ញាតិញោមបងប្អូនអាចដើម្បីនឹងពិចារណាដល់ផលសំណាងក្នុងការដែលយើងបានសិក្សារៀនសូត្រនេះម្យ៉ាងផលសំណាងដោយបានកើតជាមនុស្សអានឹងផលសំណាងដ៏ខ្ពង់ខ្ពស់ម្យ៉ាងហើយណាមើលចុះសត្វទាំងឡាយក្នុងអបាយភូមិមានអីដើម្បីនឹងប្រកបកិច្ចការងារនាំគ្នាស្ដាប់ធម៌ស្ដាប់អាឬក៏ដើម្បីរៀនសូត្រនៅព្រះពុទ្ធវចនៈនោះនឹងមិនអាចដើម្បីនឹងយល់ចូលចិត្តចេះដឹងនៅតម្លៃនៃព្រះពុទ្ធវចនៈបានឡើយនឹងប្រៀបដូចជាសត្វគោក្របីអីដែលសំបីគេធ្វើខ្សែចងដោតកន្លោះនឹងដោយមាសឬក៏រទេះនឹងដោយប្រាក់ដើម្បីជាគ្រឿងអលង្ការដល់គោក្របីនឹងយ៉ាងណាក៏ណាសត្វតិរិឆាននឹងមិនអាចដើម្បីបានយល់ដល់តម្លៃនៃរតនវត្ថុទាំងអស់នោះទេប៉ុន្តែមនុស្សទេតើដែលប្រដាប់តតែងឡើងដើម្បីជាយកសម្រាប់ខ្លួនដែលជាម្ចាស់គោក្បីឬក៏សេះតម្រីអីជាដើមនឹងឲ្យចំណែកសត្វតិរិឆានមិនបានយល់ដល់គុណតម្លៃនៃមាសប្រាក់នោះទេយ៉ាងណាក៏ដូចជាថាការដែលសត្វក្នុងអបាយភូមិនឹងមិនបានយល់ដល់គុណតម្លៃនៃព្រះធម៌នឹងចឹងប៉ុន្តែចំណែកមនុស្សយើងអាចដើម្បីបានយល់ដល់គុណតម្លៃទាំងអាចបានយល់ដល់គុណតម្លៃនៃព្រះធម៌ហ្នឹងឯងប្រសើរត្រង់កន្លែងហ្នឹងចឹងដូច្នេះវាមានភាពប្រសើរនឹងត្រួតថែមលើគ្នាម្យ៉ាងនោះគ្រាន់តែថាកើតមកជាមនុស្សហ្នឹងវាប្រសើរណាស់ទៅហើយយើងបើសិនជាក្នុងពេលនេះនៅក្នុងពេលនេះនៅក្នុងជាតិនេះវាមិនមែនជាមនុស្សទេជាគោក្បីសេះតម្រីឬក៏រមាំងឆ្លុះក្នុងព្រៃដោយអំណាចពីជាតិមុតនឹងអសសលកម្មឯណានេះមួយនឹងជាបច្ច័យតតែងនៅបដិសន្ធិជាតិភពសម្បត្តិនឹងឲ្យទៅជាសត្វអញ្ចឹងឥឡូវយើងគិតទៀមទាកំណើតមនុស្សនេះពីណាអរិយយើងសុំឲ្យខ្ញុំបានមកជាមនុស្សមនុស្សហ្នឹងមិនចាំបាច់ណាស់ណាទេមិនចាំបាច់ថាសម្បូរទៅដោយទ្រព្យសម្បត្តិច្រើនសម្បូរទៅដោយលៀបដោយយសដោយសក្ការៈដោយការគោរពប្រាប់អានមិនចាំបាច់សម្បូរទេព្រោះអ្នកថាឲ្យមានកំណើតកើតជាមនុស្សទៅចុះសំបីមហោបាហាអ្វីអ្វីតែថាមិនល្អមិនប្រណិត
សម្លៀកបំពាក់អីហ្នឹងមិនបានផ្ចិតផ្ចង់អីហ្នឹងយ៉ាងណាក៏សក់ចិត្តដែរឲ្យតែបានមានកំណើតជាមនុស្សអាហ្នឹងដែលនៅរស់ក្នុងកំណើតអបាយភូមិមានសត្វទេរិឆានជាដើមណាទៀតនឹងចឹងហើយយើងដើម្បីនឹងទៅសុំពីណាឲ្យបានឲ្យមកជាមនុស្សដូចសពថ្ងៃហ្នឹងអញ្ចឹងណាហើយឥឡូវយើងពិចារណាមើលដែលយើងបានកើតមកជាមនុស្សហើយឥឡូវហ្នឹងដឹងខ្លួនថាមិនមែនសត្វមិនមែននៅក្នុងអបាយភូមិទាំង4ហ្នឹងណាមួយទេគឺមនុស្សឲ្យពិតពិតឥឡូវហ្នឹងកំពុងដកដង្ហើមចេញដកដង្ហើមចូលអាកំពុងគិតអាធ្វើអីនឹងធ្វើអីយ៉ាងណាគឺនៅក្នុងកំណើតជាមនុស្សអញ្ចឹងយើងត្រូវដឹងថាវាជាការដែលយើងមិនចាំបាច់ទៅសុំនំវណ្ណអ្នកណាដើម្បីឲ្យបានមកជាមនុស្សទៀតទេព្រោះវាបានហើយក្នុងពេលនេះអានឹងអញ្ចឹងកូនអត់ទេនឹងហើយឥឡូវដើម្បីថាការដែលយើងអាចបំពេញនៅសេចក្តីល្អបានថែមមួយជាន់ពីលើកំណើតមនុស្សនឹងទៀតអាហ្នឹងវាបន្ថែមសេចក្តីត្រូវនិងឧបនិស្ស័យល្អពូជល្អតទៅអញ្ចឹងអាហ្នឹងយើងដឹងថាជីវិតមានតម្លៃថ្លៃប៉ុណ្ណាទេជីវិតនឹងមានតម្លៃថ្លៃប៉ុណ្ណាគឺបកណាគុណចាស់ញាតិញោមនឹងពិចារណាទៅញែកចឹងទៅហើយត្រូវអប់រំសន្សំនៅបញ្ញានឹងឲ្យច្រើនឡើងព្រោះថាបើបញ្ញានឹងមិនចម្រើនទេមិនអាចរួចផុតអំពីទុក្ខបានឡើយដែលមនុស្សទាំងឡាយចង់រត់គេចចេញអំពីសេចក្តីទុក្ខប៉ុន្តែមិនអប់រំចម្រើនបញ្ញាគឺមិនអាចរួចអំពីសេចក្តីទុក្ខនឹងបានទេមានតែផ្លូវនៃបញ្ញានឹងមួយដែលអាចឲ្យរួចផុតចាកទុក្ខទៅអាការដែលត្រូវការចង់ឲ្យរួចផុតអំពីសេចក្តីទុក្ខនឹងវាជាវត្ថុបំណងឬថាជាទិសដៅនៃសពសត្វទាំងអស់ក្នុងលោកណាទេមិនមែនចំពោះតែមនុស្សទេដែលខ្លាចទុក្ខដែលមិនចង់បានទុក្ខហើយចង់ឲ្យរួចផុតអំពីទុក្ខអាហ្នឹងគឺថាសពសត្វទាំងអស់ហ្នឹងប៉ុន្តែដែលតោះទៅថាការដែលមិនដឹងនៅផ្លូវដែលណាប្រព្រឹត្តទៅដើម្បីឲ្យរួចអំពីសេចក្តីទុក្ខហ្នឹងគឺការអប់រំចម្រើនបញ្ញាដល់តែមិនដឹងអញ្ចឹងអាហ្នឹងក៏វាបែងងាកមករកវត្តសង្សារវិញតដែលណាប្រព្រឹត្តទៅទៅដោយផ្លូវនៃតណ្ហាព្រោះក្នុងលោកនេះវាមានសច្ចៈ2ដែលជាវត្តដាក់នោះគឺទុក្ខសច្ចៈហើយនឹងសមុទ័យសច្ចៈអានឹងវាមានតែប៉ុណ្្នឹងចាំទៅហើយដែលតណ្ហាត្រូវការលៀបយកសកលរសពគ្រប់ប្រការដល់ទៅត្រូវការអញ្ចឹងទៅអានឹងវាប្រតិទៅដើម្បីទុក្ខទុក្ខសច្ចៈព្រោះហេតុតែចំណងអានឹងអញ្ចឹងហើយដែលអាចរួចផុតចាកទុក្ខបានគឺព្រះនិព្វាននោះមិនមែនទៅតាមផ្លូវនៃតណ្ហាទេគឺទៅតាមផ្លូវនៃបញ្ញាតែនឹងវាផុតចាកអំពីវដ្តសង្សារគឺវាមានសច្ចៈ2ដែរដែលអាចផុតអំពីវដ្តបានគឺ
ព្រះនិព្វានដែលជានិរោធសច្ចៈហើយនឹងអរិយមគ្គដ៏ប្រសើរដែលជាមគ្គសច្ចៈនោះអានឹងចាំបានថាយើងត្រូវទៅតាមសច្ចៈប្រការទី4គឺមគ្គសច្ចៈហ្នឹងដែលជាសច្ចៈជាផ្លូវប្រព្រឹត្តបរិបត្តិដើម្បីឲ្យបានដល់ទីរំលត់ទុកឬថាទីបំផុតទុកប្រការណាគុណចាស់ញាតិញោមយើងមានការពិចារណានៅធัวអាជំនវិញជីវិតនឹងសុទ្ធតែជាឱកាសនៃការចម្រើនបញ្ញាបានទាំងអស់ជីវិតមនុស្សយើងប្រព្រឹត្តទៅនៅក្នុងលោកកធัว8ប្រការដែលចាក់ជាគូគឺមាន4គូគូទី1គឺមានលៀបហើយនឹងអត់លៀបគូទី2គឺថាមានយកហើយនឹងអត់យកគូទី3គឺសរសើរហើយនឹងនិន្ទាហើយគូទី4សក់ហើយនឹងទុក4គូនឹងទាំងរាយទៅមាន8ហើយថាលោកកធัวគឺប្រែមកថាធัวសម្រាប់សត្វលោកហ្នឹងហើយសត្វលោកហ្នឹងដែលអាចមានឈ្មោះថាសត្វលោកបានក៏ដោយអាស្រ័យខន្ធលោកដែលអាស្រ័យខន្ធលោកទៅមានឈ្មោះថាសត្វលោកហើយធัว8ប្រការហ្នឹងគឺសម្រាប់លោកហ្នឹងគឺសម្រាប់សត្វលោកហ្នឹងសម្រាប់ជីវិតដែលកើតមកអាស្រ័យមានខន្ធនឹងឯងមនុស្សយើងប្រកបដោយបញ្ចខន្ធនឹងចឹងណាហើយប្រកណាគុណម្ចាស់ញាតិញោមសូមរំលឹករឿយរឿយថាធម្មតាជីវិតវាមិនមែនមានតែការបានលៀបទេណាវាមានការអត់លៀបផងអាហ្នឹងវាជារឿងពិតរបស់ជីវិតវាមិនមែនមានតែការបានយកទេណាវាមានការអត់យកផងវាមិនមែនមានតែការសរសើរទេវាមាននិន្ទាផងអាហ្នឹងរឿងពិតរបស់ជីវិតជ្រាបទេព្រមទទួលឲ្យជីវិតនឹងចឹងទេឬក៏ចិត្តតែខំទៅត្រេកអរនឹងការបានលៀបតែម្យ៉ាងហើយស្រាប់តែទៅតោះចិត្តយ៉ាងខ្លាំងនឹងការអត់លៀបហើយព្រមត្រេកអររីករាយតែជាមួយនឹងការបានយកហើយស្រាប់តែទៅធ្វើការតោះចិត្តអន់ចិត្តយ៉ាងខ្លាំងនឹងការអត់យកបើវាយ៉ាងនោះបើវាយ៉ាងនឹងទេអានឹងវាទៅតាមផ្លូវតណ្ហាហើយណាអាហើយផ្លូវតណ្ហានាំទៅណាគឺនាំទៅរកវត្តដាក់វត្តដាក់គឺទុក្ខសច្ចៈដែលណាតណ្ហាដែលជាទុក្ខសមុទ័យមិនបានថាវាជាផ្លូវនៃតណ្ហាអានឹងមកពីវាមានការបែងចែកវែងញែករឿងទាំងអស់ហ្នឹងដែលជាលោកធម៌គូគូនឹងគ្នាហ្នឹងឲ្យវាទៅជាមានការពេញចិត្តហើយនឹងតោះចិត្តអាហ្នឹងវាឲ្យកម្លាំងដល់តមហាហើយវាទៅតាមផ្លូវតែមួយហ្នឹងវាទៅតាមផ្លូវតែមួយនឹងដោយផ្លូវទៅកម្មព្រះនិព្វានគឺសតិប្បដ្ឋាន4តែមួយហ្នឹងយ៉ាងណាផ្លូវទៅកម្មវត្តសង្សារទៅតាមផ្លូវតែមួយហ្នឹងគឺតមហាដែរនឹងចឹងហើយយើងត្រេកអរពេញចិត្តតែជាមួយនឹងការសរសើរហើយធ្វើការតោះចិត្តអត់អន់ចិត្តខឹងក្រោធនឹងពាក្យនិន្ទាស្ដីថា
រីករាយឬការប្រាថ្នាចង់បានសុខហើយកើតទុក្ខទោមនស្សតោះជាមួយគ្នានឹងទុក្ខអានឹងបានសេចក្តីថាការមិនកំណត់ដឹងនៅជីវិតហើយចាប់យកនៅជីវិតនឹងថាជាខ្លួនថាជាយើងថាជាខ្លួនយើងថាជាអញឬថាជាសត្វជាបុគ្គលអញ្ចឹងទៅជីវិតនឹងម្ល៉េះមានការហួងហែកនៅជីវិតនឹងដើម្បីឲ្យតែបានលាបានយកសរសើរហើយនឹងសំតែនឹងហួងហែកជីវិតនឹងចាំអត់អត់ព្រមកំណត់ដឹងដោយផ្លូវនៃបញ្ញាអត់ពីព្រោះខ្វះឧបនិស្ស័យហើយនឹងខ្វះការជាយាមក្នុងបច្ចុប្បន្ននឹងអញ្ចឹងដូច្នេះកណាគុណម្ចាស់ទៀតណាសូមបានសិក្សានៅព្រះធម៌ហើយមានការប្រព្រឹត្តបដិបត្តិតាមព្រះធម៌សិក្សាព្រះធម៌សិក្សាធម្មិកសិក្សាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអំពីធម៌8ប្រការដែលជាប់ទៅជាមួយនឹងសត្វលោកអាហ្នឹងយើងបានសិក្សារៀនសូត្រមកនេះឈ្មោះថាជាការសិក្សាតាមដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយក៏ត្រូវប្រព្រឹត្តបដិបត្តិនឹងអប់រំចម្រើនបញ្ញាព្រមឲ្យការប្រព្រឹត្តទៅនៃជីវិតនេះនៅក្នុងលោកធម៌ដោយការកាត់បន្ថយនៅសេចក្តីញាប់ញួរនឹងជាផ្លូវនៃបញ្ញាដែលអាចកាត់បន្ថយនៅការញាប់ញួរបានមិនអាចកាត់បន្ថយនៅការញាប់ញួរបានព្រោះដឹងបញ្ញាជាតួដឹងដឹងតែជីវិតនឹងវាត្រូវតែអញ្ចឹងឯងឯណាតែចេះរៀបចំជីវិតឲ្យតែបានលៀបចុះអត់លៀបនឹងទុកឲ្យនរណាអានឹងសម្រាប់ជីវិតដែរណានឹងអញ្ចឹងហើយយើងចេះចង់ឲ្យតែបានយល់ចុះអត់យល់នឹងទុកឲ្យស្អីសម្រាប់ជីវិតដែរអើវាល្មមឲ្យវាព្រមក្នុងរឿងទាំងអស់នឹងផងបើមិនអញ្ចឹងទេយើងមិនអាចរួចផុតអំពីសេចក្តីទុកក្នុងជីវិតបានទេពោលគឺមិនអាចរួចអំពីជីវិតនឹងបានតែម្ដងមិនអាចផុតអំពីជីវិតគឺមិនអាចផុតអំពីទុកទេព្រោះជីវិតជាទុកមិនបានមិនផុតអំពីជីវិតព្រោះនៅក្នុងការពួងហែងជីវិតប្រកម្មជីវិតត្រូវតែយ៉ាងនេះកុំឲ្យយ៉ាងនោះត្រូវតែឲ្យបានលៀបបានយោសរសើរសពកុំឲ្យមានការអត់លៀបអត់យោនិន្ទាហើយនឹងទុកនឹងចឹងរឿងហ្នឹងវាជាការជាប់នៅក្នុងជីវិតទេណាដំអក់នៅក្នុងជីវិតទេណាហើយក៏ជាការជាប់នៅក្នុងទុកដំអក់នៅក្នុងទុកលិចចុះក្នុងទុកដោយសារការជាប់ទៅក្នុងជីវិតហើយវាប្រព្រឹត្តទៅដោយអំណាចតណ្ហាពីព្រោះធម្មតាទេតែកាលណាចេះវេញេនៅធัวដែលជាគូជាគូនឹងឲ្យវាផ្សេងគ្នាហើយរៀបចំទុកដាក់ជីវិតនឹងឲ្យតែខាងតែបានលៀបបានយកជាដើមនឹងអញ្ចឹងអានឹងក៏ត្រូវទៅតាមផ្លូវនៃតណ្ហាទៅការប្រាថ្នាវាអត់មានដើម្បីសិក្សានៅបរមត្តធัวសភាវៈធัวតាមសេចក្តីពិតដែលកើតឡើងប្រហែលបច្ច័យនឹងអញ្ចឹងបរមត្តសច្ចៈសេចក្តីពិតដោយបរមត្តធម៌ក្នុងជីវិតគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ដែលជាធัวគូកំណត់ដឹងជាធัวដែលគួរនឹងរលឹកសិក្សាឲ្យឃើញថាជាសភាវៈធัวក្នុងជីវិតប្រចាំថ្ងៃសភាវៈធัวហ្នឹងគឺបរមត្តធម៌ហ្នឹងប៉ុន្តែសម្ដែងថាបរមត្តធម៌ហ្នឹងកើតដោយហេតុបច្ច័យតែផែនថាជាសភាវៈធម៌គឺជាធัวដែលជាប់ដោយហេតុមិនមែនមានឯងឯងកើតឯងឯង
អាជាសាសតវត្ថុឋិតភេទៀងទាត់អីទេមានការកើតនិងវិនាសទៅជាធម្មតាអានឹងទៅហៅថាសភាវៈធម៌សភាវៈធម៌ហ្នឹងវាតាំងនៅក្នុងសភាវៈលក្ខណៈសច្ចៈសភាវៈលក្ខណៈសច្ចៈហ្នឹងគឺសេចក្តីពិតក្នុងដែលថាលក្ខណៈនៃសភាវៈធម៌ហ្នឹងមិនអាចកែប្រែថាកុំឲ្យអញ្ចឹងបានទេគឺការមិនទៀងជាទុក្ខនិងជាអនត្តាហ្នឹងគឺជាលក្ខណៈសម្រាប់សភាវៈធម៌គឺពិតហៅថាសភាវៈលក្ខណៈសច្ចៈហ្នឹងនឹងប្រកាសណាគុណចាស់ញាតិញោមបងប្អូនស្រីប្រុសទៀតណាអាចដើម្បីសិក្សានៅក្នុងលោកធម៌ការសិក្សានៅក្នុងលោកកធម៌គឺជាការសិក្សានៅក្នុងសភាវៈធម៌ពិតនឹងឯងហើយរឿងសំខាន់ដែលមិនមែននៅត្រង់ការដែលប្រកាន់ជីវិតនឹងថាជាខ្លួនថាជារបស់ខ្លួនហើយប្រឹងប្រែងឲ្យតែបានលៀបបានយកសរសើរហើយនឹងសក់ក្នុងលោកនឹងអញ្ចឹងចាត់ទុកថាជីវិតនឹងប្រសើរអត់ទេទៀតអត់ទេរឿងដែលសំខាន់ណាស់ប្រសើរណាស់ក្នុងសាសនានេះគឺការដែលផុតរបូតរួចអំពីជីវិតអានឹងបានប្រសើរព្រោះផុតទុកនឹងអញ្ចឹងណាទៀតព្រោះផុតទុកណាផុតទុកគឺផុតរបូតរួចអំពីជីវិតណាផុតទុកគឺផុតរបូតរួចអំពីជីវិតហើយដែលផុតរបូតរួចអំពីជីវិតព្រោះមិនប្រកាន់នៅជីវិតមិនជាប់នឹងជីវិតហើយហេតុអីបានជាមិនប្រកាន់នឹងជីវិតមិនជាប់នៅនឹងជីវិតព្រោះឃើញថាជីវិតនឹងជារបស់ពិតមានហេតុបច្ច័យកើតឡើងស្រេចស្រាប់ជាធម្មតាដល់អញ្ចឹងទៅមានចាំបាច់ត្រូវការចង់បានអ្វីដតីនឹងតែកាត់នៅតណ្ហាហើយទៀតបែកផ្លូវចេញអំពីតណ្ហាមានត្រូវការចង់បានរបស់ដតីយកមកដូចជំនួសសភាវៈពិតដែលបានកើតអំពីហេតុបច្ច័យកំពុងប្រកបនឹងអីមានត្រូវការចង់កែប្រែឲ្យទៅជាយ៉ាងដតីឬស្វែងរករបស់ដតីមកជំនួសអីអត់នឹងចឹងថែមទាំងសភាវៈពិតដែលកំពុងប្រកបនឹងមិនប្រកាន់ថាជាខ្លួនមិនប្រកាន់ថាជារបស់ខ្លួនទៀតផងអាហ្នឹងកន្លែងហ្នឹងដែលអាចរួចផុតអំពីជីវិតហើយការរួចផុតហ្នឹងណាជាការដែលបានរួចផុតអំពីទុក្ខហ្នឹងកន្លែងហ្នឹងចឹងកណាគុណចាស់ញាតិញោមបងប្អូនទាំងរឿងរ៉ាវជាប្រកបដីក្នុងជីវិតប្រចាំថ្ងៃគ្មានស្អីដែលផុតអំពីសេចក្តីពិតទេនឹងទោះជារឿងហ្នឹងយើងទាស់យើងទាស់ចិត្តទាស់នឹងទាស់នឹងរឿងអីរឿងអ្នកដតីនឹងឯងមិនស្ដាប់មនុស្សយើងកាលណាបើវានៅក្នុងសេចក្តីថាថាអញមួយដែរអញ្ចឹងទៅនិយាយអីដល់អ្នកដតីវាចង់ឲ្យគេស្ដាប់បើគេស្ដាប់ទៅអឺអញក្រន់និយាយទៅគេស្ដាប់ហើយតើនិយាយទៅគេមិនស្ដាប់ប្រាប់ទៅគេមិនតាមអាហ្នឹងវាកើតទៅជារឿងអន់ចិត្តហ្នឹងកើតទៅជារឿងអន់ចិត្តដោយគិតថាគេនឹងមិនស្ដាប់អញចឹងទៅនឹងដល់អញ្ចឹងទៅវាមានការឆ្នាំឆ្នាអន់ចិត្តនឹងព្រោះមានការវេញែកទៅថាអ្នកដតីនឹងមិនសមចឹងមិនស្ដាប់អញព្រោះអញជាម៉ែអញជាឪដល់តែអញជាម៉ែជាឪរឿងហ្នឹងកូនត្រូវតែស្ដាប់បង្កប់អញអញជាគ្រូអញជាអ្នកធំអញជាអ្នកបង្កប់បញ្ជាអីហ្នឹងយ៉ាងណា
ដល់តែអ្នកដតីដែលគួរតែស្ដាប់អវាទដាក់បង្កប់នឹងអញ្ចឹងដល់តែមិនស្ដាប់អាហ្នឹងវាកើតទៅជារឿងខឹងព្រោះដឹងថាអ្នកហ្នឹងត្រូវតែស្ដាប់អញព្រោះអញអញអញ្ចឹងទៅប៉ុន្តែប្រកណាគុណយ៉ាងទៀតណាសូមឲ្យបានជ្រាបថាទោះជាយ៉ាងណាក៏ដោយទោះជាយ៉ាងណាក៏ដោយរឿងអីក៏ដោយឬមិនរួចអំពីសុភវៈពិតដែលកំពុងប្រកបទេទៀតទោះជាយើងថារឿងនឹងមិនសមអញ្ចឹងអ្នកនឹងមិនសមប៉ុន្តែនៅពេលនោះបើមិនមានសុភវៈធ្វើកើតឡើងទេតើមានអីដើម្បីទៅដឹងរឿងថាមិនសមនឹងចឹងតែស្ដាប់បានទេទៀតបើមិនមានសុភវៈពិតកើតឡើងទេមានអីទៅដឹងថារឿងនឹងវាមិនសមអានឹងវាតល់តែនៅពេលនោះកើតមេនៅវិញ្ញាណដឹងថាអ្នកនឹងមិនស្ដាប់បង្កប់អានឹងចឹងវាតល់តែកើតចិត្តវិញ្ញាណនឹងអញ្ចឹងហ៎ហើយដល់ទៅកាលណាសិក្សានៅក្នុងសុភវៈធម៌ប្រកណាគុណម្ចាស់ញាតិញោមលេងតោះចិត្តឲ្យទេលេងតោះចិត្តឲ្យពីព្រោះអីពីព្រោះថាពិតមែនតែនឹកគិតទៅក្នុងរឿងនឹងថាមិនសមប៉ុន្តែសុភវៈធម៌សមទៀតសុភវៈធម៌ដែលកើតឡើងនឹងសមណាស់គឺសមតាមហេតុបើមិនមានហេតុទេតើសុភវៈនឹងកើតយ៉ាងម៉េចបានសុភវៈអីសុភវៈដែលកើតឡើងដឹងរឿងអ្នកដតីហ្នឹងរឿងអ្នកដតីយ៉ាងនេះយ៉ាងនេះយ៉ាងនេះហ្នឹងណាដែលអាចដឹងបានហ្នឹងដោយសារមានមេនោវិញ្ញាណកើតឡើងបើអត់មេនោវិញ្ញាណកើតឡើងទេធ្វើម៉េចដឹងរឿងអ្នកដតីហើយជាប្រកដីដែលធ្លាប់មកធ្លាប់ប្រមាថមកធ្លាប់វង្វេងភ្លេចស្មារតីមកណាគឺតែងតែវេញែកនៅក្នុងរឿងតែប៉ុណ្ណោះរឿងដែលនៅក្នុងខੰងកុំតែមកគិតតែគិតចិត្តឯងចង់តែខੰងតែហ្នឹងអញ្ចឹងហ្នឹងបើមិនបានគិតមិនបាននឹកមិនបានអ្នកណាជួយរំលឹកអីទេហើយទៅឲ្យដល់តែមានអ្នកណាជួយនឹកជួយរំលឹកឬក៏នឹកឃើញហើយគិតថែមទៅទៀតទៅវាមិនគួរអញ្ចឹងគេមិនសមចុះអាហ្នឹងកើតរឿងខੰងម្ល៉េះដឹងតែពីរឿងវេញែកឬអ្នកដតីហើយខੰងក្រោតអីទៅគុំទុកទៅហ្នឹងឧបនាហៈចងគំនុំគុំទុកមកចាំសងសឹកដោយប្រការណាតិចច្រើនអីយ៉ាងម៉េចដោយកាយឬដោយវាចានឹងមានការគុំទុកចាំសងសឹកអីតិចតួចនឹងយ៉ាងហោចណាស់ក៏ចាំថាមិនញញឹមរត់ណាគុំទុកគាត់ថាជួបមុខមិននិយាយរត់មិនហៅរត់អីនឹងសឹកតែការគុំទុកក្នុងចិត្តហើយតែឧបនាហៈនឹងអញ្ចឹងឯងមិនស្ដាប់អញឯងចាំមើលថ្ងៃក្រោយយ៉ាងនេះទៅនោះអញវិញចេះវិញចប់ហ្នឹងគុំទុកណាស់ទាំងនឹងអញ្ចឹងរឿងហ្នឹងវាញែកតែក្នុងរឿងរំលងសុភវៈពិតចោលអស់ទាំងត្រង់តែសុភវៈពិតកំពុងប្រកបហ្នឹងមិនរលឹកមិនសិក្សាឲ្យឃើញថាសុភវៈហ្នឹងសំព្រោះបើមិនមានហេតុទេតើកើតឡើងយ៉ាងម៉េចបានសុភវៈហ្នឹងសំណាស់គឺសំតាមហេតុមិនដែលកើតឡើងដោយអត់ហេតុឡើយនឹងអញ្ចឹងហើយបើមិនមានសុភវៈពិតកើតឡើងទេតើមានរឿងអីដែលត្រូវដឹងទៀតទេព្រោះរឿងរ៉ាវទាំងអស់នឹងដែលអាចមានឡើងបានក៏ដោយអាស្រ័យការកើតឡើងនៃមេនោវិញ្ញាណតែប៉ុណ្ណោះជាសុភវៈពិតអាចនឹងដឹងរឿងយ៉ាងណាយ៉ាងណារឿងនឹងមាននៅក្នុងមនោវិញ្ញាណនឹងប៉ុណ្ណឹងអញ្ចឹងដូច្នេះវាត្រូវតែសំទៅតាមសុភវៈធម៌ដែលកំពុងប្រកបក្នុងជីវិតប្រចាំថ្ងៃនៃខ្លួនយើងគ្រប់ព្រះអង្គគ្រប់គ្នានឹងអញ្ចឹងណាទៀតនឹងអ្នកណាគេស្ដីឲ្យតែឯងខំធ្វើឲ្យគេសរសើរ
គេគេមិនមែនត្រឹមតែមិនសរសើរគេនិទាឯងទៀតនឹងក្តៅក្រហាយចិត្តអស់យ៉ាងបាត់ថ្ងៃក្រោយក៏មករកអញអញមិនទៅខ្ជិលធ្វើអើនឹងអញ្ចឹងខឹងនឹងគេស្ដីអើប៉ុន្តែបានជាភ្លេចដល់សភាវៈពិតណាជាប់នឹងរឿងជាប់នឹងរឿងទៅវាទៅជាគិតតែគេនឹងមិនសមទៀតណាប៉ុន្តែសួរថាតើអ្នកដតីនឹងអាចដើម្បីធ្វើសោតវិញ្ញាណឲ្យយើងបានទេដើម្បីនឹងថាឲ្យយើងឮនៅសំឡេងអ្នកដតីណាធ្វើបានទេនឹងនៅក្នុងពេលនឹងដែលអាចឮនៅសំឡេងចឹងបានណាអត់មានរឿងអីដែលគួរតែខឹងជាមួយអ្នកដតីទេពីព្រោះរឿងសោតវិញ្ញាណនេះសមណាស់ដល់ពេលវេលាត្រូវកើតហើយមិនមែនអ្នកដតីបង្កើតឲ្យយើងទេនឹងហើយបើយើងគិតទៅក្នុងរឿងចេតថាអ្នកដតីមិនសមហើយចុះបើសោតវិញ្ញាណមិនកើតទេគឺមិនដើម្បីនឹងឮគេស្ដីឲ្យហើយរឿងសោតវិញ្ញាណដែលកើតឡើងនឹងយើងទៅប្រឆាំងតតតាំងឬក៏ត្រូវអប់រំបញ្ញាអានឹងចឹងណាទៀតមិនចាំបាច់ចង់ឲ្យគេសរសើរទេពីព្រោះពាក្យសរសើរវាមានមកស្មើអីជាមួយនឹងបញ្ញាដូច្នេះការអប់រំបញ្ញានឹងវាប្រសើរជាងការបានពាក្យសរសើរគេសរសើរសរសើរទៅតែបើគេនិន្ទាក៏អាចដើម្បីអប់រំចម្រើនបញ្ញាបានដែរវាមិនមែនការអប់រំចម្រើនបញ្ញាទាល់តែគេសរសើរទាល់តែគេបញ្ជោឯណាអត់ទេការអប់រំចម្រើនបញ្ញាគឺទល់គ្នានឹងសភាវៈពិតដែលកើតឡើងកំពុងប្រកាសគ្រប់ពេលវេលាទាំងអស់ហើយនៅពេលដែលគេនិន្ទានឹងមានសភាវៈពិតកើតឡើងប្រកាសទេថាកើតអានឹងចឹងហើយអាចអប់រំចម្រើនបញ្ញាបានទេថាបានបានមិនចាំបាច់ទាល់តែទេបើចាំខ្ញុំទៅធ្វើបញ្ញាសិនអត់មិនចាំបាច់ចាំសិនអីណាព្រោះនៅក្នុងពេលហ្នឹងចិត្តលឺកើតឡើងហើយចិត្តលឺកើតនៅក្នុងពេលហ្នឹងមិនមែនអ្នកដតីទេហើយចិត្តលឺដែលកើតក្នុងពេលហ្នឹងมันអាចហាមផាត់ថាកុំឲ្យកើតឡើងបានឡើយទាំងដែលចិត្តលឺកើតក្នុងពេលហ្នឹងសមតាមហេតុណាស់ហើយមិនមែនត្រឹមតែចិត្តលឺនឹងប៉ុណ្ណឹងគឺមនោវិញ្ញាណកើតឡើងក្នុងមនោទ្វារទើបដឹងរឿងអ្នកដតីស្ដីថាយ៉ាងនេះយ៉ាងនេះយ៉ាងនេះអានឹងចាំណាទៀតទើបដឹងរឿងអ្នកដតីស្ដីថាយ៉ាងនេះយ៉ាងនេះហ្នឹងញាតិញោមបងប្អូនជ្រាបណាសោតតែវិញ្ញាណត្រឹមតែឮសំឡេងឯងមិនទាន់ដឹងគេស្ដីថាទេណាសំឡេងតែគេស្ដីថាហ្នឹងមិនទាន់ដឹងសាច់រឿងអីទេដល់តែមនោវិញ្ញាណកើតបន្តនឹងបានដឹងរឿងហើយនៅក្នុងពេលហ្នឹងមនោវិញ្ញាណហ្នឹងយើងគួរទៅជំទាស់ទេព្រោះថាអាចជាអារម្មណ៍នៃបញ្ញាបានណាទៀតអាចចម្រើនបញ្ញាបានរឿងអីដែលត្រូវទៅជំទាស់នឹងមនោវិញ្ញាណហ្នឹងមកអំពីមិនអប់រំការស្ដាប់មិនអប់រំការរលឹកសិក្សាទៀតវេញញែកតែក្នុងរឿងគេវាមិនសមចេះគេវាមិនសមចុះរំលងសភាវៈពិតចោលអស់មកដល់ហើយបញ្ញាគឺមិនអាចចម្រើនបានឡើយបញ្ញានឹងគាត់បាត់អស់ហើយអាហ្នឹងចឹងដូចនេះចាប់តាំងពីពេលយើងបានស្ដាប់សិក្សានៅក្នុងរឿងសតិប្បដ្ឋានវិបស្សនាមកយើងអាចមានឱកាសរលឹកសិក្សានៅសភាវៈធម៌ដែលកើតប្រហែលបច្ច័យនិងកំពុងប្រកាសនឹងជាប្របដីអ្វីអ្វីទាំងអស់គិតមិនរួចឬមិនរួចអំពីសភាវៈពិតទាំងទេទាំងដែលថារើមិនរួចហ្នឹងដោយសេចក្តីខាង